ឥឡូវនេះយើងកំពុងតែបន្ថែមស្ករបន្តិចនិងឲ្យថែមប៊ីចេងបន្តិចទៅដើម្បីឲ្យរសជាតិវាកាន់តែឆ្ងាញ់ភ្លក់រួចរាល់គ្រឿងគឺគ្រប់ហើយមកឆ្ងាញ់អញ្ចឹងចាប់ផ្ដើមបង់ក្ដាមចូលក្ដាមនេះគឺវាមានទាំងខ្លួនវាហើយនិងក្បាលសំបកខាងលើបងប្អូនណាកុំចោលអាហ្នឹងវាមានជាប់ខ្លាញ់តិចតិចឥឡូវនេះកំពុងតែធ្វើដំណើរចាក់ចេញពីផ្ទះនិងឲ្យជិះម៉ូតូទៅស្រែខាងកើតចង់ដឹងថាតើទៅដល់នងអាចរកអីញ៉ាំបានអត់ព្រោះល្ងាចនេះរៀងឃ្លានក្ដាមខ្ចងអីបន្តិចណាហើយនិយាយទៅធ្វើដំណើរបណ្ដាលក៏កលេចមើលមកឃើញទេសភាពស្អាតមែនទែនហើយឥឡូវនេះយើងមកដល់ហើយនិយាយទៅតាក់ទងជាមួយនឹងម៉ោងនេះគឺយើងមករកក្ដាមនឹងឲ្យដឹងថារកបានឬក៏មិនបានទេនឹងឲ្យបើបានក្ដាមយកក្ដាមមកបានកែបយកកែបប៉ុន្តែជាក់ស្ដែងហ្នឹងគឺមុនថតវីដេអូនេះគឺរកមកឆ្អែតហើយគឺរកអត់បានទេនឹងឲ្យជ្រុលមកហើយលក្ខណៈថាដើរប្អូនរៀងតិចណាថ្ងៃធ្វើលក្ខណៈថត MV ណាអូខេបងប្អូនទាំងអស់គ្នាថ្ងៃនិយាយលេងទេតាមពិត100មែនប៉ុន្តែរកអត់បានទេយើងវាអត់មានបច្ចេកទេសអេរ៉ូណាហើយឥឡូវនេះយើងត្រឡប់មកផ្ទះវិញឃើញមន់មួយកំពុងតែក្រាបប្រហែលជាចង់ចូលឆ្នាំសុបហើយនិយាយទៅសាឡុងការី coming soon ងាកមកនិយាយទៅលោកមួយនេះវិញគឺមុខអត់សូវស្រស់ហ្មងទេក៏លេចមកឃើញកាមេរ៉ាថ្ងៃនិយាយទៅគេធ្វើឯងណារឹករៀងគេចង់រកដើរចេញតិចគេចង់រកថតតិចអីតិចណាថ្ងៃអូខេឥឡូវនេះយើងបកមកតាក់ទងជាមួយនឹងក្ដាមក្ដាមនេះគឺយើងឲ្យអ្នកភូមិអ្នកស្រុកគាត់ជួយរកឲ្យណាហើយក្ដាមនេះសរុបវាទៅប្រហែលជាអត់ដល់20ក្ដាមទេខ្ញុំមិនដឹងថាគេមានបច្ចេកទេសអីក្នុងការរកដែរជាក់ស្ដែងនិយាយទៅអត់មានភ្លៀងទេថ្ងៃដែលខ្ញុំមកហ្នឹងគឺរាំងមែនទែនហ្មងតែគាត់មានបច្ចេកទេសក៏ដូចជារបៀបនៃការរករបស់គាត់គឺគាត់រកបានហ្នឹងហើយតែរកបានទាំងប្របាណាបងប្អូនណាហើយនិយាយទៅយើងជួលឲ្យគាត់រកប៉ុណ្ណឹងគឺឲ្យលុយគាត់ប្រហែលជាតាម 15,000 រៀលទេហើយក្ដាមថ្ងៃនេះគឺយើងនឹងធ្វើគេហៅថាជ្រក់ក្ដាមណាបងប្អូនហ្នឹងហើយជ្រក់ក្ដាមក៏បានឬគេហៅថាក្ដាមប្រៃយើងក៏បានដែរយើងនិយាយចេះទៅប៉ុន្តែគាត់ថាយើងធ្វើគឺយើងអត់ទុកវាយូរទេយើងធ្វើតែមួយយប់ទេស្អែកឡើងគឺយើងញ៉ាំតែម្ដងហើយជំហានដំបូងនៃការធ្វើគឺយើងបេះវាស្អាតចឹងមកបងប្អូនណាហ្នឹងហើយនិយាយទៅយើងបេះក្ដាមសំបកវាហើយយើងសំខាន់លាងទឹកលាងអីវាចឹងទៅហ្នឹងហើយក្ដាមខ្លះវាសក់វាអីគឺយើងចោលទៅយើងមិនបាច់ទុកទេហើយលាងវាស្អាតបន្តិចណាហ្នឹងហើយព្រោះដោយសារក្ដាមកណាយើងអត់ចេះធ្វើយើងអត់ចេះសម្អាតវាពេលដែលយើងធ្វើញ៉ាំវារៀងឆ្អាបហើយនេះគឺពាក់ក្ដារយប់ហ្មងបងប្អូនណាព្រោះដោយសារយើងគិតថាយើងចង់ញ៉ាំក្ដាមគេហៅថាក្ដាមជ្រក់ក្ដាមប្រៃហ្នឹងឲ្យស្អែកតែម្ដងតាមពិតយើងចង់ធ្វើញ៉ាំល្ងាចហ្នឹងដែរប៉ុន្តែយើងធ្វើអត់ទាន់ព្រោះដោយសារយើងក៏មានម្ហូបផ្សេងទៀតសម្រាប់ញ៉ាំដែរបងប្អូនណាហើយឥឡូវនេះគឺយើងបកជាចុងក្រោយហើយព្រោះក្ដាមនេះគឺអស់តែប៉ុណ្្នឹងហើយបងប្អូនក្រោយពីយើងបានបកវាហើយឥឡូវនេះយើងយកវាមកសម្រស់នៅក្នុងកញ្ច្រែងណាដើម្បីឲ្យទឹកចេញពីក្ដាមហ្នឹងរៀងអស់បន្តិចទៅងាយស្រួលយើងយកទៅធ្វើបន្តមកទៀតឥឡូវនេះយើងចាប់ផ្ដើមគេហៅថាចិញ្ច្រាំខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសជាមួយគ្នាអញ្ចឹងណាហើយម្ទេសនេះយើងដាក់ឲ្យវារៀងច្រើនបន្តិចមកតាមពិតពួកខ្ញុំបន្ថែមក្រៅទៀតព្រោះដោយសារវានៅស្ទើរគណាវាអត់សូវហឹរក៏វាអត់សូវឆ្ងាញ់ដែរហើយយើងយកគ្រឿងដែលយើងបានច្រាមមិញហ្នឹងយកមកបង់ចូលនៅក្នុងឆ្នាំងនេះហើយយើងថែមគ្រឿងវាទៅប៉ុន្តែកុំភ្លេចបងប្អូនដាក់ក្រូចឆ្មារផងហើយរសជាតិនៃក្ដាមជ្រក់នេះគឺបងប្អូនធ្វើម៉េចឲ្យរសជាតិរៀងដិតតិចណាជូរប្រៃផ្អែមហឹរអីចឹងមកហ្នឹងហើយយើងដាក់ស្ករប៊ីចេងហ្នឹងហើយទឹកត្រីរ៉ូឌីក៏ដូចជាអំបិលហ្នឹងហើយតាមដំណងចំណូលចិត្តរបស់យើងទឹកក្ដៅដែលយើងបានដាំហើយគឺយើងទុកវាចោលរយៈពេល30ទៅ40នាទីសិនដើម្បីឲ្យទឹកនឹងវាត្រជាក់មុននឹងយើងបង់ក្ដាមចូលហើយដោយសាររសជាតិដែលយើងធ្វើនេះគឺវារៀងស្ទើរគ្រឿងឥឡូវនេះយើងកំពុងតែបន្ថែមស្ករបន្តិចនិងឲ្យថែមប៊ីចេងបន្តិចទៅដើម្បីឲ្យរសជាតិវាកាន់តែឆ្ងាញ់លក់រួចរាល់គ្រឿងគឺគ្រប់ហើយមកឆ្ងាញ់អញ្ចឹងចាប់ផ្ដើមបង់ក្ដាមចូលក្ដាមនេះគឺវាមានទាំងខ្លួនវាហើយនិងក្បាលសំបកខាងលើបងប្អូនណាកុំចោលអាហ្នឹងវាមានជាប់ខ្លាញ់តិចតិចនិយាយទៅយើងដាក់វាយើងបង់វាចូលទាំងអស់មកហើយឆ្នាំងដែលពួកយើងធ្វើនេះខ្ញុំមានអារម្មណ៍ថារៀងទូចតិចអញ្ចឹងវារៀងពិបាកកោណាហើយនិយាយទៅយើងសំខាន់ការផ្សំគ្រឿងទេបងប្អូនណាហ្នឹងហើយមកឆ្នាំងនេះរសជាតិឆ្ងាញ់ឬក៏មិនឆ្ងាញ់ទៅលើស្នាដៃយើងផ្ទាល់បើមិនជាយើងចេះដាក់គ្រឿងឲ្យត្រូវដឹងតែឆ្ងាញ់ហើយបាយមួយឆ្នាំងក៏អស់ដែរជាពិសេសពេលមានភ្លៀងមានអីអញ្ចឹងណាអ្នកធ្លាប់ញ៉ាំក្ដាមប្រៃគឺយល់អារម្មណ៍ហ្នឹងហើយយល់ច្បាស់ហ្មងអូខេឥឡូវនេះយើងចាប់ផ្ដើមកូរវាឲ្យសព្វចឹងមកដើម្បីវាចូលគ្រឿងចូលជាតិជាមួយនឹងសាច់ក្ដាមរបស់យើងហើយកំពុងតរនឹកថាតើយើងភ្លេចអីគេបងប្អូនជឿរនឹកតិចមើលតាមពិតខ្ញុំហ្នឹងអត់ឃើញណាហ្នឹងហើយខ្ញុំនឹកមកសតុះបាទខ្ញុំនឹកឃើញថាអូភ្លេចដាក់ស្លឹកក្រូចឥឡូវនេះកំពុងដើរទៅក្រោយផ្ទះហ្នឹងហើយនិយាយទៅល្ងឹតខ្លាំងមែនទែនយើងត្រូវការពិលឆ្លងកែបដើម្បីដើរតាមផ្លូវព្រោះដោយសារយើងក៏លេចមើលនេះមើលនោះមើលអត់ឃើញទេហើយមានដើមក្រូចមួយដើមនិយាយទៅមិនសូវធំប៉ុន្មានទេនេះបងប្អូនឃើញទេហ្នឹងហើយទូចល្មមប៉ុន្តែស្លឹកវាគឺច្រើនឥឡូវនេះយើងកំពុងតែបេះវាទៅ3 4ស្លឹកទៅដើម្បីយកទៅបង់ឲ្យវាមានរសជាតិកាន់តែឈ្ងុយយើងមើលអាស្លឹកណាយើងល្អល្អបន្តិចហ្នឹងហើយយើងយកអាស្លឹកចាស់ទៅសម្រាប់អាស្លឹកខ្ចីវិញគឺយើងទុកឲ្យវាដុះបន្ថែមទៀតអូខេឥឡូវនេះយើងចាប់ផ្ដើមបេះបានហើយ
ពេលដែលយើងបេះបដាគឺឮសលេងគេហៅថាកែបក្អាត់ហ៊ីងយំណាខ្ញុំបញ្ចូលសលេងហ្នឹងអញ្ចឹងខ្ញុំពិបាកឲ្យបងប្អូនស្ដាប់បន្តិចអូខេឥឡូវនេះយើងដើរទៅខាងមុខផ្ទះយើងវិញដើម្បីទៅចក្រានបាយហើយយកស្លឹកខូចហ្នឹងគឺទៅបង់ចូលក្នុងឆ្នាំងតែម្ដងនិយាយទៅអ្វីដែលយើងខ្វះគឺមានតែមួយហ្នឹងទេអូខេបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមភ្លក់មួយខ្ញុំទាំងអស់គ្នាសម្រាប់ម្ហូបមួយមុខនេះថ្ងៃស្អែកបានពួកខ្ញុំញ៉ាំហើយខ្រួយដែលខ្ញុំយកមកគឺខ្ញុំលាងទឹកស្អាតខ្ញុំបង់ចូលស្លឹកខ្រួយហ្នឹងមិនបាច់លាងទឹកក៏បានដែរភ្លៀងធ្លាក់មកហងាយហ្នឹងនិយាយលេងទេនិយាយទៅលាងទឹកទៅដើម្បីអនាម័យនឹងឲ្យរស់បានយូរណាអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំកុំភ្លេច follow page ខ្ញុំម្នាក់មួយផង